សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយដំរយច្រកខ្មែរថាវ៉ាគីមត្រូវនៅថ្ងៃសៅរ៍ទី27ខែ4នេះលេខខាងយើងខ្ញុំមានភារកិច្ចខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបានភាគរយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខាងយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខាងយើងខ្ញុំមានភាគរយខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខាងយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខាងយើងខ្ញុំមានភាគរយខ្ពស់យ៉ាងណានោះហើយតោះឥឡូវយើងចង់មើលតើនៅថ្ងៃសៅរ៍ទី27ខែ4នេះតើមានខ្ទង់អ្វីខ្លះឥឡូវយើងចូលមកមើលលេខខ្ទង់ទី1របស់វាគឺមានខ្ទង់9និងលេខខ្ទង់ទី2របស់វាគឺមានខ្ទង់7និងលេខខ្ទង់ទី3របស់វាគឺមានខ្ទង់3និងខ្ទង់ទី4របស់វាគឺមានខ្ទង់20នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រឹកខ្ពស់ដែលត្រូវចេញនៅថ្ងៃសៅរ៍ទី27ខែ4នេះឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខគ្រាប់របស់វាក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់នោះតើមានលេខគ្រាប់អ្វីខ្លះតើឥឡូវយើងចូលមកមើលលេខគ្រាប់ទី1របស់ខ្ទង់9លេខគ្រាប់ទី1របស់វាគឺមានលេខ9 4និងលេខគ្រាប់ទី2គឺមានលេខ9 5និងលេខគ្រាប់ទី3គឺមានលេខ9 5 7និងលេខគ្រាប់ទី4គឺមានលេខ9 5 3នេះគឺខ្ទង់ទី1បើពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់7លេខគ្រាប់ទី1របស់វាគឺមានលេខ7 5និងលេខគ្រាប់ទី2គឺមានលេខ7 5 1និងលេខគ្រាប់ទី3គឺមានលេខ7 5 7និងលេខគ្រាប់ទី4គឺមានលេខ7 5 3នេះគឺខ្ទង់ទី2បើពុកម៉ែបងប្អូនគិតថាខាងដំរយឆ្នោតខ្មែរថាវ៉ាគីមខាងយើងខ្ញុំចេញលេខទៅមានព្រឹកខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃណាមួយដើម្បីនឹងបានវីដេអូថ្មីៗមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំ
ដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនតើឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់សាលេខគ្រាប់ទី1របស់វាគឺមានលេខ32និងលេខគ្រាប់ទី2គឺមានលេខ35និងលេខគ្រាប់ទី3គឺមានលេខ351និងលេខគ្រាប់ទី4គឺមានលេខ353នេះគឺខ្ទង់ទី3បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃសៅរ៍ទី27ខែ4នេះតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង4រសៀលនឹងខាងយើងខ្ញុំផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់20លេខគ្រាប់ទី1របស់វាគឺមានលេខ23និងលេខគ្រាប់ទី2គឺមានលេខ24និងលេខគ្រាប់ទី3គឺមានលេខ25និងលេខគ្រាប់ទី4គឺមានលេខ251នេះគឺខ្ទង់ទី4ខាងតម្រូវឆ្នាំខ្មែរថាវគីមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនឲ្យពុកម៉ែបងប្អូនសងសំណាងជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់និងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសរើសយកខ្ទង់មួយណាឬលេខគ្រាប់មួយណាដែលមានភារកិច្ចដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានភារកិច្ចនិងលេខគ្រាប់មានភារកិច្ចដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងចំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនោះស្រាប់ហើយឥឡូវនៅថ្ងៃសៅរ៍ទី27ខែ4នេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់វាគឺ173និងលេខគ្រាប់ទី2គឺ140គុតនិងលេខគ្រាប់ទី3គឺ075និងលេខគ្រាប់ទី4គឺ235នេះគឺជាតម្រុយឆ្នាំខ្មែរថាវគីមនៅថ្ងៃសៅរ៍ទី27ខែ4នេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនរបស់គ្នាដែលតែងតែគាំទ្រមកលើខាងតម្រុយឆ្នាំខ្មែរថាវគីមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរ
ដល់ពុកម៉ែបងប្អូនរបស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ។